ាអាត្មានឹងបញ្ជាក់អំពីកិច្ចបដិបត្តិមួយដែលជាផ្លូវជាដំណើរសម្រាប់រំដោះខ្លួនហើយរួចផុតអំពីត្រៃភពដែលយើងត្រូវពិចារណាត្រូវបដិបត្តិទៅតាមដំណើរនៃងារគាគឺផ្លូវដែលជាផ្លូវព្រះសម្មាសម្ពុទ្ធព្រះអង្គលោកបានត្រាស់ដឹងហើយព្រះអង្គលោកបានសម្ដែងដោយប្របីអញ្ចឹងផ្លូវដែលជាដំណើរដែលឈ្មោះឆ្លងកាត់នៃត្រៃភពដែលធ្វើដំណើរឲ្យរួចទៅបានវាអាស្រ័យនឹងជាមួយខុស5យ៉ាង
kreung sravang phak tau nam lop tate smaradai kat phangsa prasha nau ka chuoy do neh manuk men lu khmeing rư ko chuoy do srai pesya ta ka na kat ka chuoy do ve kat nau ka ruoch chap kon ke yo taluok mok ban chaot phut pho kon ke yo taluokមានសម្រាប់គ្នាឡោះហើយប្រពុតជាម្ចាស់លោកឲ្យយើងវាចាកនៅការចិញ្ចឹមជីវិតខកឲ្យចិញ្ចឹមជីវិតត្រូវទៅតាមសមាជីវោធ្វើស្រែធ្វើចំការចំនួនជួញដោដល់ត្រង់ត្រូវណាThank you.
ิบัติไม่ตัวยืดหนักยืดสตางินไม่ตะต้อมันเจ็บหนักนะจิงโจจิงโจคลาสปีทไงคลาสดับไงคลาสมาคลายปีคลาสใบคลายตัวจังในเป็นนาในยืดโจมาปฏิบัติเราเลี้ยบังเครื่องกังวลเครื่องจอบจมเปียเครื่องแปะลิปโตเจ้าหายโจมาตอลขนมกาปฏิบัตินี่
ีวตันตรีนะเมียนมหาสักของตอนเนี่ยให้เมียนนึกแต่ไปข้อได้เจียจิตตันไม่รู้ได้ตั้งตกเจียประจิตตันคือประหารในจังจิตเนี่ยรำลึกได้เตือนหน่อยสกอลนึกจิตได้มันเตียงระบบสังขารคือ
ឆ្ងាយមិននគរពីនគរកាយប្រមាណមាននគរមួយទៀតដែលមានស្ដេចមួយអង្គក្រុងរាជឈ្មោះថាប្របាទចត្រាចអប្របាទមច្ចរាជណាដែលលោកក្រុងរាជនៅក្នុងនគរខ្មែរហ្នឹងដល់តលឺកិត្តិស័ព្ទរបស់ស្ដេចចត្រាចរាចហ្នឹងណាមច្ចរាជនៅនគរខ្មែរហ្នឹងមានប្រាជ្ញាគិតថាអណកិត្តិស័ព្ទរបស់នគរកាយនៃប្របាទចត្រាចគឺខ្លាំងខ្លាណាស់អញ្ចឹងបើសិនជាអញមិនទៅបង្ក្រាបទេប្រកាសជាកន្លងវិស័យរបស់អញហើយហើយស្ដេចមច្ចរាជហ្នឹងមានអំណាចណាស់គឺជាស្ដេចកំបាបចិត្តបាបកាចសាហាវណាស់ស្ដេចហ្នឹងណាតែកាលណាសម្លាប់អ្នកណាត្រូវមុខមួយទេបាក់បងជីវិតគ្មានសល់ម្នាក់សូមបីតែទេវតាងារព្រំក៏ខ្លាចស្ដេចអង្គហ្នឹងដែរណាទៅតាមសម្លាប់ខ្លាំងស្ដេចហ្នឹងព្រោះលោកមានសេនាលោក4នាក់ដែលជាសេនាធំធំណាដែលជាមេតបធំធំយ៉ាងចំណានចំណានហើយមានសេចក្តីខ្លាហានអង្គអាចយកឈ្នះនៅសឹកសត្រូវប្រជាមិត្តបានមេតបទី1គឺមេតបជាតិនាយជាតិមេតបទី2គឺនាយជរាមេតបទី3គឺនាយជាតិមេតបទី4គឺនាយមរណៈហើយមេតបទី1មានកលបាយខាងលបួងលួងលោមបង្កើតនៅសក្តិស្នាត់ស្នាលណាគឺសឹកសត្រូវណាក៏មិនដឹងខ្លួនដែរនៃជាតិហ្នឹងហើយមួយទៀតមេតបញីជរាបែកខាងញោមញីគេឲ្យត្រុតត្រមកម្លាំងតបណាក៏ដោយក៏ចាញ់ញីជរាហ្នឹងដែរតែចូលទៅហើយគឺលុកលុយឲ្យអស់កម្លាំងហើយអត់កាប់យុទ្ធតតាំងมันបានទេហើយនឹងមេតបជាតិគឺមានអំណាចខាងកំតិចឲ្យដួលឲ្យរលំណាឲ្យបែកឲ្យបាក់ក្រំគ្រាមេតបមួយទៀតគឺមេតបមរណៈមេតបមរណៈគឺជាមេតបទី4យ៉ាងកាចសាហាវបំផុតកម្រហ្នឹងប្រជាមិត្តណាយកឈ្នះបានណាគឺសម្លាប់ថ្មោលថ្មោលគឺมันមានក្តីមេត្តាដែរមេតបអត់ដល់អញ្ចឹងទៅប្របាទមច្ចរាជលោកក៏មានសេចក្តីកង្វល់បើសិនជាបណ្ដោយឲ្យស្ដេចចត្រាតិរិទ្ធគ្រប់គ្រងនគរកាយសម្បូរសំាយវវកន្លងនៃសាយរបស់យើងផុតពីយើងហើយអញ្ចឹងយើងនឹងប្រើមេតបឲ្យទៅវិញដណ្ដើមយើងនគរកាយប៉ុន្តែដល់ពេលនោះលោកព្រះចន្ទាថាបើសិនជាយើងលើកតបទៅវាយយកទាំងកបោលហាក់ដូចជាមិនសមអញ្ចឹងយើងគួរប្រើអបាយកលប្រើទីហ៊ានប្រើមេតបយើងឲ្យទៅធ្វើជាចរតិហ៊ានទៅធ្វើជាអ្នកបង្កប់លបួងលួងលោមធ្វើជាអ្នកខ្ញុំបម្រើរបស់ស្ដេចចត្រាធិរាជកាលណាបានហើយយើងនឹងប្រើមេតបជាបន្តបន្តដើម្បីវាយដណ្ដើមតែម្ដងកាលណាស្ដេចមច្ចរាជព្រះរាជគិតឃើញអញ្ចឹងហើយក៏ហៅមេតបទាំងអស់មកប្រជុំគ្នាឈ្មោះថានិជិតណែនិជិតអ្នកឯងចូលមកកាន់យើងអ្នកឯងចូលយកអាសាយើងហើយលើនេះនគរកាយមានស្ដេចចត្រាចគេគ្រប់គ្រងដូចជាសម្បូរសบายណាស់អញ្ចឹងតែទឹកបដាយទៅគេនឹងកន្លងវិស័យនៃយើងហើយអញ្ចឹងអ្នកឯងត្រូវតែទៅធ្វើជាចរតិហេតុ
นั่งมัดทั้งวิเศษกิจชาไม่ชาเลยเนี่ยเตยไปโจลหายตัวจะเขยิมบำนาบำราการนาเกศลันเกรอบอ่านเกตุกจัดเลื่อนเนี่ยหายเอาเกนำเนี่ยตะกอนบำราสไนจัดตาเกเรียกการนาแต่โจลเตยหายแนบเด็ดหายเนี่ยเตยนอนดำนั่งมาเอายืมยืมนั่งเป็นจุนเมตอบเอาแต่จุยเนี่ยในเป็นโน่นเยี่ยมปีนี่จุเรียได้จิเมตอบตีมวยกดน้ำปอหรือว่าเพื่อดำนาตะกันLook back.